កខាងឆ្វេងនេះចឹងយើងអាចដាក់ដៃនោះមកក្រោយចេះមកឲ្យតមកយើងអាចផ្អៀងមកខាងស្ដាំបាទអញ្ចឹងដើម្បីអីដើម្បីឲ្យសាច់ដុំនេះវាតឹងអញ្ចឹងបើយើងចង់ឲ្យសាច់ដុំនឹងកាន់តែតឹងល្អអញ្ចឹងយើងអាចយកដៃនេះគឺយើងអាចសកត់ស្មានេះកុំឲ្យស្មាហ្នឹងវាមកតាមជាមួយបាទចឹងនឹងមួយឬក៏មួយទៀតបើពេលដែលយើងបានកាន់តែប្រសើរអញ្ចឹងយើងអាចយកដៃមកខាងនេះយើងទាញមកខាងឆ្វេងបន្ថែមទៀតប៉ុន្តែក្នុងករណីដំបូងបានន័យថាយើងឈឺខ្លាំងដំបូងអញ្ចឹងយើងមិនបាច់ទាញបាច់អីទេយើងគ្រាន់តែចាប់ផ្ដើមឲ្យវាតឹងតិចតិចចេះមកយើងទប់រយៈពេល10ទៅ15វិនាទីតមកយើងបធូរមកវិញអញ្ចឹងយើងអាចធ្វើចលនាហ្នឹង10ទៅ30ចលនាទៅបាទអញ្ចឹងសាច់ដុំមួយទៀតនៅខាងក្រោយចឹងដែរយើងដាក់ដៃខាងក្រោយដូចគ្នាហើយតមកយើងឈឺបញ្ហាខាងឆ្វេងអញ្ចឹងយើងអាចបែរវិលមកខាងស្ដាំដល់មកយើងអោនមកចុះមកក្រោមចេះអញ្ចឹងបែរថាដើម្បីឲ្យសាច់ដុំនៅកន្លែងនេះវាយាបាទអញ្ចឹងអ្នកខ្លះគាត់អាចមានបញ្ហាទៅលើសាច់ដុំនឹងដែរបាទអញ្ចឹងទប់10វិនាទីយើងបានធូរហើយបានន័យថាគឺយើងចាប់ផ្ដើមចង់ឲ្យសាច់ដុំនឹងយាកាន់តែខ្លាំងនៅពេលយើងធ្វើបានមួយថ្ងៃពីរថ្ងៃទៅវាធូរយើងចង់ឲ្យសាច់ដុំនឹងយាបានកាន់តែខ្លាំងយើងយកដៃទប់វិលវិលក្បាលមកខាងស្ដាំដូចគ្នាហើយតបមកអោនចុះមកក្រោមទេបាទហើយតបមកយើងយកដៃហ្នឹងទប់ទៅលើសាច់ដុំនេះសាច់ដុំដែលពេលយើងធ្វើចឹងទៅសាច់ដុំហ្នឹងវាចាប់ផ្ដើមតឹងអញ្ចឹងយើងទប់លើវាទៅដើម្បីឲ្យសាច់ដុំហ្នឹងតឹងកាន់តែខ្លាំងវាវែងទៀតចឹងយើងចាប់ដើមវិលមកអញ្ចឹងហើយតបមកយើងទាញក្បាលរបស់យើងមកតិចតិចតាមស្រួលអញ្ចឹងតមកទប់ទៅ10ទៅ15វិនាទីដូចគ្នាអញ្ចឹងអ្នកខ្លះចលនាផ្អៀងចេះជួនណាជួនទូទៅគាត់អាហ្នឹងចលនាហ្នឹងកម្រិតខ្លាំងជាងគេអត់សូវធ្វើបានច្រើនទេអញ្ចឹងអត់អីទេនៅពេលដែលថ្ងៃដំបូងថ្ងៃទី1ថ្ងៃទី2បើយើងធ្វើមកអញ្ចឹងវានៅឈឺខ្លាំងអញ្ចឹងយើងព្យាយាមរក្សាចលនាមកខាងនេះបានច្រើនតោះមកយើងលួចបន្តិចអូឈឺខ្លាំងអញ្ចឹងយើងផ្អៀងមកខាងនេះអញ្ចឹងយើងធ្វើ5ទៅ10ចលនាទៅអាស្រ័យទៅតាមការជិះចាប់របស់យើងបាទអញ្ចឹងដល់ពេលបានថ្ងៃទី3ថ្ងៃទី4ទៅរៀងប្រសើរយើងកាន់តែផ្អៀងមកចលនាឲ្យបានកាន់តែច្រើនបាទចាហ្នឹងគេហៅថាលំហាត់ដើម្បីឲ្យសាច់ដុំហ្នឹងវាមានចលនាយាវែងមកវិញបាទព្រោះចលនាកន្លងស្លាកហ្នឹងវាកម្រិតបានន័យថាសាច់ដុំហ្នឹងវាអត់ទាន់យាអស់ទេអញ្ចឹងថ្ងៃក្រោយវានឹងវិវត្តមកឈឺមកវិញតែយើងធ្វើលំហាត់ទាំងអស់ហ្នឹងហើយថ្ងៃទី1ក៏ដោយថ្ងៃទី2ក៏ដោយដល់ពេលយើងធូរគឺយើងកុំភ្លេចដើម្បីឲ្យសាច់ដុំហ្នឹងវាអឺមានភាពយឺតភាពយារបស់វាមកវិញធម្មតាគឺយើងត្រូវចាំថាយើងត្រូវធ្វើចលនាទាំង6ហ្នឹងតើវាមានកន្លងគ្រប់វិញនៅហើយវាលែងឈឺលែងតឹងនៅបាទអញ្ចឹងយើងរក្សាឧទាហរណ៍ថាដំបូងយើងងាកមកបានតិចអញ្ចឹងនៅពេលយើងធ្វើហើយយើងព្យាយាមរក្សាចលនាធ្វើម៉េចឲ្យវាគ្រប់កន្លងស្លាករបស់វាអញ្ចឹងយើងដឹងថាចលនានៅករបស់យើងគ្រប់កន្លងស្លាកគឺយើងប្រៀបធៀបខាងឆ្វេងហើយនិងខាងស្ដាំតើកន្លងស្លាកហ្នឹងវាវិលមកស្មើគ្នានៅហើយតមកវាលែងឈឺលែងតឹងនៅកុំភ្លេចគឺយើងដឹងហើយដោយសារមូលហេតុនៃការឈឺកគឺបណ្ដាលមកពីស្ថានភាពអញ្ចឹងយើងត្រូវរក្សាក៏ចលនាករបស់យើងហ្នឹងឲ្យនៅក្នុងស្ថានភាពល្អបាទអញ្ចឹងនេះគឺជាស្ថានភាពល្អអញ្ចឹងកុំឲ្យវាងើយមកចេះអញ្ចឹងយើងត្រូវរក្សាកន្លងស្លាកហ្នឹងឲ្យបានស្ថានភាពត្រង់មកវិញហើយបន្ទាប់មកនៅពេលដែលយើងធ្វើចលនាធ្វើការធ្វើអីហ្នឹងគឺយើងត្រូវនៅពេលយើងធ្វើអញ្ចឹងទៅអោនមកចេះយើងមានអារម្មណ៍ថារយអញ្ចឹងយើងរយតិចតួចយើងត្រូវធ្វើម៉េចឲ្យករបស់យើងរត់មកស្ថានភាពដើមមកវិញដើម្បីឲ្យវាបន្ថយការជិះចាប់តបមកចាំយើងបន្តធ្វើសកម្មភាពរបស់យើងទៀត។